ចាព័ត៌មានសម្រាប់ខេត្តពោធិ៍សាត់របស់យើងនៅពេលនេះលោកខុយរីដាអញ្ជើញជាអធិបតីក្នុងពិធីបើកបវេសនកាលឆ្នាំសិក្សាថ្មី 2021-2022 នៅវិទ្យាល័យពោធិ៍សាត់នៅព្រឹកថ្ងៃទី10ខែមករាឆ្នាំ2022លោកខុយរីដាអភិបាលរងខេត្តតំណាងឯអាដាមជីវតៃអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជាអធិបតីក្នុងពិធីបើកបវេសនកាលឆ្នាំសិក្សា 2021-2022 នៅវិទ្យាល័យពោធិ៍សាត់ក្នុងឱកាសនោះមានការចូលរួមពីឯអាដាមលឹមច័ន្ទថៃសមាជិកក្រុមប្រឹក្សាខេត្តលោកចាប់នាងអភិបាលនៃគណៈអភិបាលក្រុងពោធិ៍សាត់នាយករងលោកគ្រូអ្នកគ្រូនិងសាសានុសិស្សមកពីសាលាបឋមសិក្សាស្ថានីយ៍សាលាបឋមសិក្សាពោធិ៍សាត់និងអនុវិទ្យាល័យពោធិ៍សាត់ផងដែរយើងអាចជួបជុំគ្នាឡើងវិញក្នុងពិធីបើកបវេសនកាលឆ្នាំសិក្សាថ្មីប្រកបដោយបរិយាកាសសប្បាយរីករាយស្ថិតក្នុងកន្លងប្រក្រតីភាពថ្មីនៃការរាតត្បាតនៃជំងឺ COVID-19 នេះក៏ព្រោះតែយើងទាំងអស់គ្នាបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 គ្រប់គ្នាស្ទើរតែទូទាំងប្រទេសធ្វើឲ្យយើងមានភាពសាមនៅក្នុងសហគមន៍តែជាពិសេសក្នុងដំណើរការប្រឡងសញ្ញាបត្រទុតិយភូមិឆ្នាំ2021កន្លងទៅថ្មីនេះបានប្រព្រឹត្តទៅប្រកបដោយសុវត្ថិភាពនិងជោគជ័យភាពជោគជ័យដ៏ធំធេងមហាសាលនេះគឺជាការខិតខំប្រឹងប្រែងគិតគូរយកចិត្តទុកដាក់ដ៏ខ្ពង់ខ្ពស់ប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានចាត់វិធានការទាន់ពេលវេលាក្នុងការគ្រប់គ្រងដាក់វិធានការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 និងខិតខំស្វែងរកវ៉ាក់សាំងចាក់ជូនប្រជាពលរដ្ឋទូទាំងប្រទេសដោយមិនរើសអើងរហូតសម្ដេចប្រកាសបិទព្រឹត្តិការណ៍សហគមន៍20កុម្ភៈព្រមទាំងប្រកាសបើកដំណើរការប្រទេសឡើងវិញកាលពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021ទៀតផងលោកខុយរីដាអភិបាលរងតំណាងឯកឧត្តមអភិបាលខេត្តបានអានសារលិខិតរបស់សម្ដេចតេជោហ៊ុនសែនក្នុងឱកាសបើកបវេសនកាលឆ្នាំសិក្សា 2021-2022 ដែលមានខ្លឹមសារជាអាចថាថ្ងៃទី10ខែមករាឆ្នាំ2022នេះគឺជាថ្ងៃបើកទំព័រថ្មីនៃការចាប់ផ្ដើមជីវិតសិក្សាដំបូងរបស់ក្មួយៗដែលទើបនឹងដល់អាយុចូលសាលារៀននិងជាថ្ងៃចូលរៀនក្នុងឆ្នាំសិក្សាថ្មីរបស់ក្មួយៗជាសាសានុសិស្សជាកុលបុត្រកុលធីតាជាទីស្រឡាញ់គ្រប់គ្នានៅក្នុងកន្លងប្រក្រតីភាពនៃវិស័យអប់រំក្នុងឱកាសដ៏រីករាយនេះដើម្បីឲ្យដំណើរការឆ្នាំសិក្សាថ្មី 2021-2022 ទទួលបានលទ្ធផលល្អសូមលោកគ្រូអ្នកគ្រូទាំងអស់បន្តដើរតួជាបុគ្គលនាំមុខជាឪពុកម្ដាយទី2ជាមគ្គុទ្ទេសក៍ជាអ្នកស្រាវជ្រាវជាទីប្រឹក្សានិងជាអ្នកច្នៃប្រឌិតព្រមទាំងត្រូវខិតខំប្រឹងប្រែងអភិវឌ្ឍសមត្ថភាពខ្លួនជាប្រចាំទាំងខាងផ្នែកចំណេះដឹងទាំងវិធីសាស្ត្របង្រៀនរួមទាំងការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មាននិងភាសាបរទេសដើម្បីយកចំណេះដឹងថ្មីថ្មីកិរុកសលថ្មីថ្មីមកបង្ហាត់បង្រៀនដល់សិស្សឲ្យមានចំណេះដឹងទូទាំងទូលំទូលាយនិងអភិវឌ្ឍខ្លួនទៅជាពលរដ្ឋសកលនិងជាអ្នកបន្តវេនសម្រាប់ថ្ងៃអនាគតសូមក្មួយៗសិស្សានុសិស្សយុវជនយុវនារីទាំងអស់បន្តខិតខំរៀនសូត្រនិងស្រាវជ្រាវឲ្យបានខ្ជាប់ខ្ជួនចូលរួមឲ្យបានសស្រាក់សស្រាំក្នុងអំពើល្អដើម្បីការរីកចម្រើននៅក្នុងសង្គមគ្រួសារក្នុងសង្គមនិងប្រទេសជាតិទាំងមូលជាពិសេសត្រូវឲ្យនៅឲ្យឆ្ងាយពីគ្រឿងញៀននិងការប្រព្រឹត្តអំពើអបាយមុខផ្សេងៗសូមមេត្តាបណ្ដាអាណាព្យាបាលគ្រប់រូបត្រូវនាំកូនចៅមកចុះឈ្មោះចូលរៀននិងបន្តផ្ដល់ការគាំទ្រការលើកទឹកចិត្តនិងជួយបង្រៀនបន្ថែមដល់កូនចៅតាមគ្រប់រូបភាពអញ្ញាធរដែនដីនិងសហគមន៍ត្រូវយកចិត្តទុកដាក់ចូលរួមគាំទ្រឲ្យបានខ្លាំងក្លាថែមទៀតក្នុងការអភិវឌ្ឍសាលារៀននិងជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីការការពារកុមារ
ពីអំពើហិង្សានិងពលកម្មកុមារគ្រប់ទម្រង់គ្រប់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់បន្តជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីយុទ្ធនាការនៃការប្រមូលកុមារចូលរៀនដើម្បីឲ្យសេវាអប់រំកាន់តែឈានទៅដល់គ្រប់ទីកន្លែងគ្រប់ពេលវេលាស្របទៅនឹងទស្សនាទាននៃការអប់រំពេញមួយជីវិតពិធីបើកបវេសនកម្មឆ្នាំសិក្សា 2021-2022 នៅវិទ្យាល័យពោធិ៍សាត់ក៏មានការសម្ដែងសិល្បៈការឆ្លើយសំណួរទទួលយករង្វាន់អំពិធីបំពាក់មេដាយនិងជូនលិខិតសរសើរដល់សិស្សឆ្នើមនិងជូនវត្ថុអនុស្សាវរីយ៍ដល់លោកគ្រូអ្នកគ្រូផងដែរក្នុងឱកាសនោះលោកខុយរីដាបានឧបត្ថម្ភថវិកាចំនួន500ដុល្លារសហរដ្ឋអាមេរិកដល់ការរៀបចំពិធីឧបត្ថម្ភថវិកា100ដុល្លារទៀតរួមជាមួយឯកឧត្តមលឹមចន្ទថៃ240,000រៀលដល់ក្រុមសិល្បៈសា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 ឡាបឋមសិក្សាពោធិ៍សាត់ផងដែរបាទសូមអនុញ្ញាតជម្រាបជូននៅបាទតបតព័ត៌មានជាបន្តក្រសួងការងារប្រកាសដាក់ឲ្យប្រើប្រាស់គោលការណ៍ប្រតិបត្តិស្តង់ដារស្តីពីដំណើរការនិងការគ្រប់គ្រងរោងចក្រសហគ្រាសតាមគន្លងប្រកបដោយភាពថ្មីក្នុងបរិបទនៃ COVID-19 ក្នុងឱកាសអញ្ជើញជាអធិបតីក្នុងពិធីដាក់ប្រកាសឲ្យប្រើប្រាស់គោលការណ៍ប្រតិបត្តិស្តង់ដារស្តីពីដំណើរការនិងការគ្រប់គ្រងរោងចក្រសហគ្រាសតាមគន្លងប្រកបដោយភាពថ្មីក្នុងបរិបទនៃជំងឺ COVID-19 ធ្វើឡើងនៅទីស្តីការក្រសួងការងារនាព្រឹកថ្ងៃទី10ខែមករាឆ្នាំ2022លោកបណ្ឌិតអិតសំហេញរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជាជីវៈមានជំនឿយ៉ាងមុតមមថារុងបាទម្ចាស់រោងចក្រសហគ្រាសបងប្អូនកម្មករនិយោជិតបាទនិងដៃគូពាក់ព័ន្ធទាំងអស់នឹងបន្តចូលរួមសហការជាមួយនឹងមន្ត្រីនៅក្នុងការជំរុញការអនុវត្តគោលការណ៍ប្រតិបត្តិស្តង់ដារនេះឲ្យមានប្រសិទ្ធភាពខ្ពស់ប្រកបដោយស្មារតីទទួលខុសត្រូវដើម្បីធានាបាននៅនិរន្តរភាពបាទច្រវាក់ផលិតកម្មអាជីវកម្មបាទក៏ដូចជាការរក្សានៅស្ថិរភាពការងារនិងប្រាក់ចំណូលដែលជាផលប្រយោជន៍រួមទាំងវិនិយោគបាទទាំងនិយោជកបាទនិងបងប្អូនកម្មករនិយោជិនដោយចូលរួមបង្ការមិនឲ្យមានហានិភ័យកើតឡើងដោយសារតែការរីករាលដាលនៃជំងឺ COVID-19 ទាំងឡាយណាដែលជាពិសេសគឺ COVID-19 បំលែងថ្មីជាងនេះទៅទៀតយើងតាមប្រភពព័ត៌មានពីក្រសួងកាងារនិងមណ្ឌលបណ្ដាវិជាជីវៈចំពោះចំណុចសំខាន់សំខាន់នៃគោលការណ៍ប្រតិបត្តិស្តង់ដារនេះរួមមានទី1គឺយន្តការដំណើរការនិងការគ្រប់គ្រងទី2វិធានការដំណើរការកាងារតាមគន្លងប្រក្រតីភាពថ្មីមុនចាប់ផ្ដើមដំណើរការកាងារប្រចាំថ្ងៃអំឡុងពេលដំណើរការងារប្រចាំថ្ងៃនិងក្រោយពេលបញ្ចប់កាងារប្រចាំថ្ងៃ3ការគ្រប់គ្រងបាទករណីវិជ្ជមាន COVID-19 4ការវិតម្លៃហានិភ័យ5ការបាយនការអធិការកិច្ចត្រួតពិនិត្យតាមដាននិងវិតម្លៃអាយដមបណ្ឌិតអិតសំហេញបញ្ជាក់បន្ថែមថាបាទមុននឹងសម្រេចបាននៅសេចក្តីព្រាងគោលការណ៍ប្រតិបត្តិស្តង់ដារគឺមន្ត្រីជំនាញរបស់ក្រសួងបានពិនិត្យដកស្រង់យកវិធានការសុវត្ថិភាពនឹងសុខភាពការងារនៅកន្លែងការបាទធ្វើការដែលមានចែងនៅក្នុងច្បាប់ស្តីពីការងារលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធនានារួមជាមួយនឹងវិធានការសុខាភិបាលនិងឯកសារដែលបានចេញផ្សាយដោយអង្គការសហប្រជាបាទអង្គការអន្តរជាតិបាទខាងការងារ ILO និងអង្គការសុខភាពពិភពលោក WHO យកមករៀបចំឲ្យជាឯកសារគោលណែនាំរួមបាទមួយដែលមានលក្ខណៈគ្រប់ជ្រុងជ្រោយសម្ដៅធ្វើយ៉ាងណាធានាបាននៅប្រសិទ្ធភាពកាន់តែខ្ពស់ក្នុងការជួយរួមបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 បណ្ដោយសារតែជំងឺ COVID-19 នៅតែបន្តគំរាមកំហែងដែលមានបំលែងបាទជាប្រភេទវីរុសថ្មីថ្មីដូចជា Omicron ជាដើមយើងត្រូវតែរៀនរស់ជាមួយនឹង COVID-19 និងជំរុញការស្ដារនៅសេដ្ឋកិច្ចសង្គមរបស់យើងឡើងវិញការរក្សាស្ថិរភាពការងារនិងលំនឹងផលិតកម្មបាទអាជីវកម្មរបស់រោងចក្រតាមកន្លងប្រកបដោយភាពថ្មីដើម្បីធានាបាននូវប្រសិទ្ធភាពខ្ពស់បាននូវការបង្ការទប់ស្កាត់ការឆ្លងស្របតាមច្បាប់ស្តីពីការងារនិងវិធានការសុខាភិបាលរបស់ក្រសួងដែលបានរៀបចំនូវគោលការណ៍ប្រតិបត្តិស្តង់ដារស្តីពីដំណើរការនិងការគ្រប់គ្រងរោងចក្រសហគ្រាសតាមកន្លងប្រកបដោយភាពថ្មីក្នុងបរិបទនៃជំងឺ COVID-19 ដោយបានកំណត់នូវយន្តការការងារ
nâng ca đầm ná ca cực cực vị thiên là ca đầm ná ca ca nghi ca vi đầm lại hàn đi phấy nâng ca nâng bình to dân là ca chấp bác lốt nâng ca át thị ca ra cách bạc nâng ca thuốc át thị ca ra cách trụt bình đất tạm đan nâng rung vi đầm lại ta tạm rồi dễ bà rộp bài ca vi đầm lại bà chăm khai sẽ đây bì thàn hợp hiếp sở vật hợp hiếp nâng sốc hợp hiếp ca nghi nây ca mà còn đi dụ chất nâng bạc bằng chi xoay trụt pinet ba đồng pi sạc cam áp hiệp bùng rừng lẽ cả nã soạn áp hiệp nâng sóc áp hiệp càng nghĩ khăn cô bẩm nó ai thì nị ban nơi cả bóng cá nâng tụp sạc cả rĩ rĩ đau nơi chung mùi covid đập vào buôn prom tiếng ai thì nị ban nơi nị ron tạ áp hiệp trở vào plata cam ác chi vật cam rồi bảo rung chạ sạ hạ kri cả đôi chi sạc thê áp hiệp càng nghĩ nâng prạ chấm nấu rồi bảo anh yêu chất phong đài sau mình chia phong đài thà cô ca bà Phật Bà Sông là ní bàn chá lo cát cả trụ phí nợ nâng stung mà tê dụng bó bì bà nụ ca mạc thị ca phai nạ ca bà nụ ca nạ ca mạc ca vi đồng lại phai nạ ca nâng dốt tờ xa nây ca nạ ca mạc thị ca on đá cửa xuông bà dụng nâng chùm ngư COVID-19 môn nâng đạ chá lo sá xong ca trụ phí nợ xâm rãnh bì ca nạ bà chăm ca nây ca nạ ca mạc thị ca chiết bà dụng nâng chùm ngư COVID-19 nìa cạch bà chung thang ngay tìm mà phải bì khai thân nụ chá nạ bì bôn mà phải mùi hai tờ tụ ban được cô ca ai gặp hiệp đọc phong phu pi sầm nạch a kẻ mha xe nạp ở đây để chủ hồn sáng thì dựa đoàn mần trái này bà hình trên này chọc công bà chí đại chi bà thiên cả nạ ca mà ca chiết bà dựt nâng chung người cô bị đọc bà buôn ca bị thang ai ti mà phải buôn khai thân ưu chân nạp bì bọn mà phải mùi cả lòng tây bà ai tàm cô ca ăn ụt nhạt ní cả xuông ban chanh xì kê đây bà ca lê xôn pi mà phải pi có bó pro có khó lô bà cho thằng ngày tí buôn khai mẹ cả ra chân nằm bì bọn mà phải bì đầy bì gạt đạo bà bà nơi cô ca phó tệ bạch sông đá đầy bì đầm nai ca nâng ca cực cực rung chạ xa hạ kriê tam cần lông phá gọi đầy phía thông mấy khả nông bà địch bọt nơi chung người COVID-19 xâm rạp cô ca phó tệ bạch sông đá đại đạo bà bà ní miên chùm nói cho lại tốp tần nâng ca vị vọt thông mấy nơi chung người chá lòng có đôi chi vị thiên nà ca thông mấy thông mấy Khmer Promania ban slap plim plim nang manu pi net tit rong robot ngun sral. Khana rot yon pe slap lake komo dak day bok rot yon cha bok ko yon kontrai dak o pi krai. Hat ka krutna chara cho twer oi Khmer Promania ban slap plim plim nang manu pi net rong robot ngun sral. Khana rot yon ban dak day pe slap lake komo. Bak bo srop tu knee man prayat. Ban tự bọc cụt cô dôn cần trái đặc ốc bình tùm hứng. Cái cắt hẹt tay con làn, chả tay con rụt dôn. Ban đặc đấy đạm mê bụi bạc. Hẹt cả nít cắt làng nâu vì lìa màu đọc bàm pi nâng mập hay bàm nửa tí. Thế ngay tị đắp khai mẹ gà rách nâng pi bọn mập hay pi nâu lơ cầm nạt plâu chiệt lê bàm pi chùm nạch tèm rồi khăn nông. Dô thân chô nị vọt sẽ thật nâu phùm kì lô bàm bấy sẵn cắt xa mạc kì krong nâng khai sẵn trái. Karanay Krutana Chara Cho Khang Lơ Ni Ba Tam Prapop Nư Nâng Con Lạng Kat Hát Ba Nị Dây Tha Kê Khơn Kô Yôn Con Trái Đặc Ô Khang Lơ Bác Pi Kà Tô Lệch Mọc Đò Chùm Nội Kat Hát Kê Khơn Rụt Yôn Thôn Thông Đặc Đầy Bò Khiếu Bóp Pui Giang Lươn Mân Prayat Yôc Chung Cột Mân Tôn Kọ Bạn Bọc Cụt Kô Yôn Con Trái Đặc Ô Pinh Tùm Hưng Kro Lạp Chạ Ô Chào Riêng Pinh Plâu Tiết mà nụ chanh bì cô dôn bần đà lòi khmênh mà nẹ bàn xa lạp liêm phliêm. Nâu nâng cân lành cạt hẹt ai mà nụ bì nẹ tiết rong rộ buộc ngôn xa. Hạ kraoi bê cạt hẹt kê khơi tạc công lan. Bông co nụ bạc thvi rột dôn rột kịch khuôn bạc. Hai bà phục đà đá bàn bần tò tha mà cha rột dôn bông co khẳng lờ ní. Chia cam mà sợt rộ bò lục chào sẵn cạt xa rà đức xây. Nẹ bạc rột dôn bông co nụ đai chmua chia chà chmua đá chia con chào chà chia chà xong tốt chia con thao cài rột dôn đi tại mặt đồn nì bà tam rột bài ca chà ra cho bàn bên chạy thá chân rong cổ tì mua chmua đươn vệnh ai dụ đập buôn chân nám bàn sạp tì bì chmua phàn khươn ai dụ mập phê pram chân nám một rột bó cả xì cò rong rột buôn ngôn tì bây chmua Son Cho, ayu Sam Sapram Chenam, mục rộp bò cả sĩ cơ rong rộp bò sra, rùn nâu chùm nội sra y tạp bán, phùm kì lô bàm bây, xong cạt xa mạc kì krong sẵn trành. Khăn nạ, bạc bò sra rộp tư khnia, bì lệch tự chạp, bì cát tờ lệch, tài công rột dôn rột kịch luôn bát. Krai cạt hẹt,
ហើយប្រជាពលរដ្ឋបាននាំជនរងគ្រោះដែលរងរបួសធ្ងន់ទៅកាន់គ្លីនិកឯកជននៅភូមិគីឡូ8ដើម្បីជួយសង្គ្រោះចំណែកសាកសពត្រូវបានកម្លាំងជំនាញនគរបាលចរាចរណ៍ក្រោយវាស់វែងរួចបានប្រគល់ជូនក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីព្រះពុទ្ធសាសនាក្រោយពីនិតនឹងវាស់វែងរួចមកកម្លាំងជំនាញនគរបាលចរាចរណ៍ខេត្តស្ទឹងត្រែងបាននាំយករថយន្តដឹកដីធំនិងរថចាស់និងកុយយន្តកន្ត្រៃទៅរក្សាទុកនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងដើម្បីបន្តនីតិវិធីតាមច្បាប់នៅពេលក្រោយបាទអរលោកលោកស្រីនាងកញ្ញាប្រិមត្តជាទីគោរពនិងជាទីមេត្រីនៅក្នុងកម្មវិធីនីតិប្រតិការព័ត៌មានពេលព្រឹកនៅពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនវគ្គក្រោយយើងខ្ញុំនៅតែបន្តផ្ដល់ជូននូវអត្ថបទព័ត៌មាននិងរំលឹកនៅហោរាសាស្ត្រប្រចាំថ្ងៃជាបន្តខណៈនេះពីកម្មវិធីសូមសម្រាប់មួយផ្លែសិនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅយប់ថ្ងៃទី10ខែមករាឆ្នាំ2022នេះបានចេញសារសម្លេងពិសេសថ្មីមួយទៀតផ្ញើជូនជនរួមជាតិនិងភាគីពាក់ព័ន្ធដើម្បីពង្រឹងវិធានការការពារខ្លួនបន្ថែមទៀតក្រោយមេរោគ COVID-19 បំលែងខ្លួនថ្មីឈ្មោះអូមេក្រុងបានឆ្លងនៅក្នុងសហគមន៍តាមប្រសាសន៍សម្ដេចតេជោហ៊ុនសែនដែលបណ្ដាញព័ត៌មានទទួលបានបញ្ជាក់ឲ្យដឹងថានៅថ្ងៃនេះក្រសួងសុខាភិបាលកម្ពុជាបានរកឃើញមេរោគ COVID-19 បំលែងខ្លួនថ្មីអូមីក្រុងចំនួន34ករណីដោយក្នុងនោះមាន24ករណីជាករណីនាំចូលនិង10ករណីជាករណីឆ្លងចេញពីសហគមន៍សម្ដេចបានបញ្ជាក់ដូចនេះថាក្នុងស្ថានភាពបែបនេះត្រូវតែយកចិត្តទុកដាក់ទៅលើវិធានការការពារឲ្យបានខ្លាំងក្លាបំផុតនោះគឺការបន្តអនុវត្តវិធានការ3កុំ3ការពារដើម្បីធានាថាសហគមន៍របស់យើងមានភាពរឹងមាំជាមួយគ្នានេះខ្ញុំបានចេញបទបញ្ជាឲ្យជំរុញល្បឿននៃការចាក់វ៉ាក់សាំងដូសជំរុញជូនដល់ប្រជាពលរដ្ឋរបស់យើងសម្ដេចបានជំរុញឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់យកចិត្តទុកដាក់ក្នុងការប្រមូលមនុស្សដើម្បីចាក់ដូសជំរុញដោយលក្ខខណ្ឌដែលត្រូវទទួលបានដូសទី3នេះត្រូវតែជាលក្ខខណ្ឌដូចដែលក្រសួងសុខាភិបាលបានបញ្ជាក់កន្លងមកគឺមានរយៈពេល4ខែបន្ទាប់ពីទទួលដូសទី2ដោយសម្ដេចបានគូសបញ្ជាក់ថាបើការចាក់ដូសទី2មិនទាន់បាន4ខែទេគឺក្រសួងសុខាភិបាលឬគ្រូពេទ្យមិនអនុញ្ញាតឲ្យចាក់នោះទេព្រោះមិនធានានៅសុវត្ថិភាពសម្ដេចតេជោហ៊ុនសែនបានអំពាវនាវឲ្យអភិបាលរាជធានីខេត្តថ្នាក់ដឹកនាំតាមមូលដ្ឋាននានាត្រូវយកចិត្តទុកដាក់ប្រមូលប្រជាពលរដ្ឋដែលមិនទាន់ចាក់ដូសជំរុញដើម្បីអនុវត្តការចាក់វ៉ាក់សាំងដូសជំរុញនេះជាបន្តព្រោះរហូតដល់ពេលនេះការចាក់ដូសជំរុញនៅកម្ពុជាមានចំនួនប្រមាណ74លានអ្នកប៉ុណ្ណោះនៅសល់ប្រមាណ10លានអ្នកទៀតមិនទាន់ចាក់នៅឡើយសម្ដេចបានបន្តក្រើនរំលឹកដល់អភិបាលរាជធានីខេត្តនិងថ្នាក់ដឹកនាំនៅតាមមូលដ្ឋានត្រូវខិតខំបំផុសឲ្យប្រជាពលរដ្ឋទទួលវ៉ាក់សាំងដូសជំរុញនេះឲ្យខានតែបានដើម្បីធានាថាប្រទេសកម្ពុជានៅតែបើកដំណើរការទោះបីជាមានការចាប់ផ្ដើមមានអនុវត្តមានវត្តមានមេរោគ COVID-19 អូមេក្រុងដែលរហូតមកដល់ពេលនេះមាន14ករណីត្រូវបានរកឃើញឆ្លងចេញពីសហគមន៍ក៏ដោយសូមបញ្ជាក់ថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី10ខែមករាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 126,636 នាក់ជាអ្នកជាសះស្បើយសរុបចំនួន 117,023 នាក់ស្លាប់សរុបចំនួន 3,015 នាក់បាទជាបន្តនេះគឺប្រជាពលរដ្ឋបាជាង200គ្រួសារបាទសូមអន្តរាគមន៍ពីសម្ដេចតេជោហ៊ុនសែនក្រោយចំណាយលុយរាប់ម៉ឺនដុល្លារទិញផ្ទះនៅបរិយ VIP ក្នុងខណ្ឌដង្កោបាទតែមិនទាន់ទទួលបានប្លង់នឹងផ្ទះនៅឡើយបាទអានេះគឺជារឿងរ៉ាវថ្មីមួយទៀតបាទហើយ
បងលុយហើយអត់មានផ្ទះបាទបាទប្រជាពលរដ្ឋជាង200គ្រួសារបាទដែលបានបាទជាស្រ័យបាទប្រជាពលរដ្ឋជាង200គ្រួសារសមអន្តរាគមពីសម្ដេចតេជោហ៊ុនសែនក្រោយចំណាយលុយរាប់ម៉ឺនដុល្លារទិញផ្ទះនៅបរិវេណ VIP ក្នុងខណ្ឌដង្កោតែមិនទាន់ទទួលបានផ្ទះនិងប្លង់នៅឡើយដោយពួកគាត់បានគោរពជំរាបជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់ថាកម្ពុជាសំណើសុំការអនុញ្ញាតដ៏ខ្ពស់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់មេត្តាសូមជួយអន្តរាគមន៍ដល់លោកហមរ៉ននិងលោកវ៉ាន់វណ្ណៈបាទដែលជាអគ្គនាយកក្រុមហ៊ុន RNVIP Real Estate បាទឯកកនិងបរិយ VIP ដែលមានអាសយដ្ឋានស្ថិតនៅក្នុងភូមិមឿនត្រាដែលសង្កាត់ស្ពានថ្មខណ្ឌដកៅរាជធានីភ្នំពេញឲ្យដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋដូចខាងក្រោម1ប្រជាពលរដ្ឋបាទរងគ្រោះបាត់បង់បាទបានបង់ប្រាក់ផ្ដាច់មិនទាន់បានផ្ទះចំនួន28គ្រួសារត្រូវសង់ផ្ទះឲ្យរួចនិងត្រូវកាត់ប្លង់កម្មសិទ្ធិជូនពួកគាត់តារាងឈ្មោះមាននៅក្នុងបោបកសម្ព័ន្ធទី1 2គឺប្រជាពលរដ្ឋរងគ្រោះបានបង់ផ្ដាច់បានផ្ទះហើយតែមិនទាន់មានប្លង់ចំនួន80គ្រួសារត្រូវធ្វើប្លង់កម្មសិទ្ធិជូនពួកគាត់តារាងឈ្មោះក្នុងឧបសម្ព័ន្ធទី2 ទី3គឺប្រជាពលរដ្ឋរងគ្រោះបង់ប្រាក់មិនទាន់ផ្ដាច់ផ្ទះមិនទាន់សង់ហើយហួសកិច្ចសន្យាចំនួន88គ្រួសារត្រូវសាងសង់ឲ្យហើយនិងធ្វើប្លង់បំបីក្បាលដីជូនពួកគាត់ដើម្បីសិក្សាជាមួយនឹងធនាគារដើម្បីយកប្រាក់បង់ផ្ដាច់ជូនបរិយដែលបាត់តារាងឈ្មោះក្នុងឧបសម្ព័ន្ធទី3ទី4គឺប្រជាពលរដ្ឋរងគ្រោះបង់ប្រាក់មិនទាន់ផ្ដាច់បានផ្ទះហើយតែមិនទាន់បានប្លង់បំបីក្បាលដីចំនួន22គ្រួសារបាទត្រូវធ្វើប្លង់បំបីក្បាលដីជូនពួកគាត់ដើម្បីសិក្សាជាមួយធនាគារដើម្បីយកប្រាក់បង់ផ្ដាច់ជូនបរិយពួកគាត់បន្តថាសូមបញ្ជាហួសកិច្ចសន្យា2ទៅ3ឆ្នាំហើយចំណែកឯសាលាខណ្ឌដង្កោនោះបានអញ្ជើញលោកហមរ៉ននិងលោកវ៉ាន់វណ្ណៈដែលជាអគ្គនាយកបរិយនិងតំណាងជួយរងគ្រោះមកប្រជុំដោះស្រាយចំនួននោះគឺ2ដងរួចមកហើយដែរកាលពីថ្ងៃទី5ខែថ្ងៃទី5និងទី29ខែវិច្ឆិកាឆ្នាំ2021ហើយខាងបរិយសន្យាថានឹងដាក់ជាងជួលសាងសង់បាទនៅផ្ទះពាក់កណ្ដាលខែធ្នូឆ្នាំ2021តែរហូតមកទល់ពេលនេះបរិយនៅតែមិនមានការព្រមគោរពនៅតាមកិច្ចសន្យាដដែលយោងតាមឯកសារទិញលក់ជាមួយនឹងបរិយកិច្ចសន្យាប្រគល់ផ្ទះមិនបានតាមការកំណត់និងកិច្ចសន្យាប្រគល់ប្លង់កម្មសិទ្ធិផ្ទះមិនបានតាមការកំណត់ដែលភ្ជាប់មកជាមួយនឹងតារាងផ្តិតមេដៃរបស់ជនរងគ្រោះតបតាមកម្មសិទ្ធិបាទអាចនិយាយតបតាមកម្មវត្ថុនឹងយោងខាងលើបើយើងខ្ញុំសូមគោរពជំរាបជូនសម្ដេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាមេត្តាជ្រាបដល់ខ្ពង់ខ្ពស់ជាដំណើររឿងដូចតទៅយើងខ្ញុំបានទិញផ្ទះពីបរិយ VIP តាំងពីឆ្នាំ2018មកម្ល៉េះរហូតមកទល់នឹងបច្ចុប្បន្ននេះខាងបរិយធ្វើផ្ទះមិនទាន់ហើយតាមការកំណត់នឹងខ្លះហើយដែរតែមិនទាន់បានប្លង់កម្មសិទ្ធិអាស្រ័យហេតុនេះសូមគោរពជូនជំរាបខាងលើបាទសូមសំណាក់អគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាសូមជួយអន្តរាគមន៍ដល់លោកហមរ៉ននិងលោកវ៉ាន់វណ្ណៈដែលជាអគ្គនាយកក្រុមហ៊ុន RNVIP Real Estate ឯកអបាទឯកកនិងបរិយ VIP សាងសង់ផ្ទះនិងប្រគល់ប្លង់កម្មសិទ្ធិមកពួកយើងខ្ញុំដោយក្តីអនុគ្រោះសូមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាទទួលការគោរពដ៏ខ្ពង់ខ្ពស់ពីយើងខ្ញុំបាទនេះជារឿងរ៉ាវបាទមិនថ្មីទេបាទរឿងនេះគឺមិនថ្មីទេព្រោះដោយសារតែកន្លងទៅគឺយើងធ្លាប់ជួបហើយបាទជាក្រុមហ៊ុនដែលរំលោភលើកិច្ចសន្យាបានន័យថាក្នុងកដាស់កិច្ចសន្យាគាត់តម្រូវថាសាងសង់ក្នុងរយៈពេលឆ្នាំណាហើយនឹងបានអតិជនចូលនៅក៏ប៉ុន្តែរំលងមកប្រហែលឆ្នាំនៅតែមិនទាន់មានហើយក្នុងរឿងនេះគឺថាពួកគាត់បានបងផ្ដាច់តាំងពីឆ្នាំ2018ម្លេះអញ្ចឹងមកទល់នឹងពេលនេះវា4ឆ្នាំហើយ4ឆ្នាំចា៎បាទវាច្រើនដែរហើយអញ្ចឹងយើងរងចាំមើលថាតើនឹងមានចំណាត់ការយ៉ាងណាពីសមាជិកនិងមន្ត្រីដែលពាក់ព័ន្ធទៅលើរឿងរ៉ាវខាងលើប៉ះសិនបើមានករណីវិវត្តយើងខ្ញុំនឹងធ្វើការបន្តជម្រាបជូនទៅកាន់អស់លោកអ្នក
ចាព័ត៌មានជាបន្តម៉ូតូសណ្ដៅរមោបើកបោចាបើកបត់ស្ដាំឡើងស្ពានត្រូវរថយន្តមួយគ្រឿងបុកបណ្ដាលឲ្យស្លាប់ម្នាក់បុរសជាអ្នកបើកម៉ូតូសណ្ដៅរមោម្នាក់ស្លាប់គូឲ្យសង្វេគខណៈបើកម៉ូតូសណ្ដៅរមោបត់ស្ដាំឡើងស្ពានត្រូវបានរថយន្តធុនធំមួយគ្រឿងបើកបុកនៅថ្ងៃទី10ខែមករាឆ្នាំ2022វេលាម៉ោង 11:13 នាទីនៅលើផ្លូវជាតិលេខ5ចន្លោះគីឡូម៉ែត្រលេខ29/30ស្ថិតក្នុងភូមិទួលចាស់ទួលងោកឃុំកំពង់លួងស្រុកពញាឮខេត្តកណ្ដាលមន្ត្រីនគរបាលចរាចរណ៍ស្រុកពញាឮបានឲ្យដឹងថាជនរងគ្រោះស្លាប់ឈ្មោះខួនសុកយ៉ែនភេទប្រុសអាយុ51ឆ្នាំមានទីលំនៅភូមិចំពីឃុំមនោរម្យស្រុកចាស្រុកថ្នងខេត្តកំពង់ស្ពឺបើកបរម៉ូតូយ៉ាវមហាស៊ីរីសពណ៌ខ្មៅគ្មានស្លាកលេខរួមដំណើរជាមួយឈ្មោះស៊ីនអ៊ីមភេទស្រីអាយុ42ឆ្នាំត្រូវជាប្រពន្ធគ្មានរបួសឡើយចំណែកភាគីខាងរថយន្តម៉ាក Hyundai ពណ៌សពាក់ស្លាកលេខភ្នំពេញ 3B0846 និងមានសណ្ដោងឬម៉កពាក់ស្លាកលេខភ្នំពេញ 4A1319 អ្នកបើកបរមិនស្គាល់អត្តសញ្ញាណរត់គេចខ្លួនពីកន្លែងកើតហេតុប្រភពដែលបន្តថានៅវេលាម៉ោងថ្ងៃខែឆ្នាំកើតហេតុខាងលើមានម៉ូតូសណ្ដោងរម៉កមួយគ្រឿងម៉ាកយ៉ាវមហាស៊ីរីសពណ៌ខ្មៅគ្មានស្លាកលេខបើកបរដោយឈ្មោះខួនសុកយ៉ែនភេទប្រុសអាយុ51ឆ្នាំមានទីលំនៅភូមិចំពីឃុំមនោរម្យស្រុកថ្ពងខេត្តកំពង់ស្ពឺពាក់មួកសុវត្ថិភាពស្លាប់នៅនឹងកន្លែងកើតហេតុមានអ្នករួមដំណើរជាមួយម្នាក់ឈ្មោះស៊ីនអ៊ីមភេទស្រីអាយុ42ឆ្នាំត្រូវជាប្រពន្ធគ្មានរបួសឡើយបើកបរមានទិសដៅពីជើងទៅត្បូងលុះពេលបើកបរមកដល់ចំណុចកើតហេតុខាងលើក៏បានបត់ស្ដាំឡើងស្ពានព្រែកក្ដាមទៅទិសខាងកើតស្របពេលនោះក៏មានរថយន្តមួយគ្រឿងម៉ាក Hyundai ពណ៌សពាក់ស្លាកលេខភ្នំពេញ 3B0846 និងមានសណ្ដោងរមោពាក់ស្លាកលេខភ្នំពេញ 4A1319 អ្នកបើកបរមិនស្គាល់អត្តសញ្ញាណរត់គេចខ្លួនបាត់ដែលបើកបរមានទិសដៅស្របគ្នាបានគៀម៉ូតូសណ្ដោងរមោបណ្ដាលឲ្យគៀបអ្នកបើកបរម៉ូតូសណ្ដោងរមោស្លាប់នៅនឹងកន្លែងកើតហេតុចម្ពោះសាសពត្រូវបានប្រកល់ជូនក្រុមគ្រួសារដើម្បីយកទៅធ្វើបុណ្យតាមប្រពៃណីវត្ថុតាងដែលពាក់ព័ន្ធត្រូវបានយកមករក្សាទុកបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលស្រុកពញាឮដើម្បីបន្តនីតិវិធីបាទជាបន្តទៅនេះខ្ញុំបាទសូមធ្វើការផ្ដល់ជូននៅការបាទហោរាសាស្ត្រប្រចាំថ្ងៃដែលសម្រាប់ថ្ងៃនេះគឺថ្ងៃទី11បាទត្រូវថ្ងៃអង្គារបាទខែមករាឆ្នាំ2022ជោគជតារាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះយើងខ្ញុំនឹងជម្រាបជូនដូចតទៅអស់លោកអ្នកដែលកើតឆ្នាំជូតរាសីធ្លាក់ចុះលោកអ្នកទៅណាមកណាត្រូវយកចិត្តទុកដាក់ពីសុវត្ថិភាពផ្ទាល់ខ្លួនពិសេសស្ត្រីមិនត្រូវដើរដាច់សង្វែងតែឯងទេឬក៏ជឿជាក់លើមនុស្សប្រុសដោយមិនបានគិតពិចារណាការប្រកបការងារមានការតានតឹងនិងងាយទទួលរងដោយសារតែក្រុមមនុស្សទម្លាក់បញ្ហាឲ្យផងអ្នកប្រកបរបររកស៊ីជួញដូរការរកផលចំណូលមិនត្រូវឲ្យអតិថិជនជំពាក់ប្រាក់ច្រើនឡើយប្រយ័ត្នជួបរឿងដូចពាក្យចាស់លោកថាពេលឲ្យជំពាក់ធូរដូចទឹកហូរឯកាសមកវិញនឹងតឹងដោយអូសឫស្សីប្រចាស់ចុងហើយស្រួលមិនស្រួលនឹងកើតជាចំនួនវិវាទឈានដល់ការប្រកបប្រចាំគ្នាថែមទៀតផងសម្ព័ន្ធស្នេហាកំឡោះក្រមបើចង់ធ្វើការជ្រើសរើសគូស្រករពុំល្អទេក៏បីមានការត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយព្រោះច្រើនជួបគូកម្មច្រើនជាងគូព្រេងចំពោះលោកអ្នកដែលកើតឆ្នាំឆ្លូវរិស័យថ្ងៃនេះខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកចង់ធ្វើអ្វីមួយតែងអាចដំណើរការស្រួលហើយចង់ពឹងពាក់គេឯងឲ្យជួយគេក៏អាណិតជួយផងដែរការប្រកបការងារមានភាពរលូនទៅមុខហើយមិនថាកិច្ចការតូចធំតែងពុះពៀបានសម្រាប់ជោគជ័យដោយគបបំណងអ្នកប្រកបរបររកស៊ីជួញដូរបើអ្នកចង់បោះទុនតូចធំឬចង់រកស៊ីចូលហ៊ុនជាមួយអ្នកដតីត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពុំខានសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការរីកលូតលាស់ទៅមុខហើយបើមានចំនួនពេលនេះជា
chia ọc cà lọ không cáp sạp xà. Châm bố ở lúc này đại ca chạm khá rất xây lọ chìa mặt chùm nơi thay ní mục chà môn hà mọt nị dây sẽ đầy ở vầy mũi cho chép ra giặt mọt bằng tách. Bố ca bà miên biện xâm đầy chú rút tờ lớn nẹ đợt tới tay tài tại bằng tách ai bằng co chia tầm nó bị viện lại. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Trong thời gian này, chúng tôi sẽ theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Chúc tại phép rộng cầm rộng cốt nâng phép xài mòn. Rì ai bánh hà, sài hà bảo sấy, bà chăng thơ ca chứ rơ rơ, cú sẵn rộng có bông sân lọ tế, bố chẳng chụp cú cầm chẳng chiêng cú bình. À lúc nè, đại ca chẳng nằm thó nơi thằng ngày ní sẵn rộng cho. Thằng ngày ní đề xa đù rì xây sẵn rộng cho, hẹn ní. Lúc nè, mình có bây tọp to chì mùi nâng mần út đà tha sẵn đây bẩn tô lói, đòi rẻ xa nơi xì kê đầy sọc quên tứ bảo xa ở. การปีนี้การประกอบการเงินบัตรมันเตยประกอบกิจการเงินได้สำคัญหรือทมดมปีลอยในทางไทยนี่ปีประทับพอหลักเกราะนั่งตามจวบชนิดจำพวกเนี่ยประกอบระบบโรคซีจุนโดวิ่งมันเตยโยกพิบชนิดนี้หรือหมดดื้อดองดอนเนี่ยโดยไต่ลอยประทังงี้ก็จำรู้วิบินะไฮสรูมันสรูนั่งการเรื่องประกอบประจักษ์ที่ทำเทียบพองรีไอปัญหาสนาหาโปรไซมันเตยประกันเนื้อเพียบ โมหะโตสะดะคลุนลอยนอมแต่จุบเนปัญหาหลอกก็อัดชบช้อไต่ปนนอชนำโรงฤาษีขบวนตรดัดการรุนนัดไงนี่มีนเพียบสกดมกุศลหายบะจองปังเปียเนตเต้เคยทาไต่สมรจุกใจเพียจรานตลอดหมกเวงขนมไทยนี่ลกเนตเพื่อไว้กระดอยมีนจุกมีนใจหายไต่หดพลายกาหมกเวงโดยจิตติเป็นจัด ในประกอบระบบโรคซีจุนโดจุนตีจัดติชไงเคยทาการรกพอกำไรเมียนโฮโจคลาคลาหายบาลกเนจจังบาดเทวจุนนวลโตท้อมตายเมียนกาจำรางหลุดลวดตัวมกจินหนึ่งรีปัญหาเสกได้สนาหากำลังกระมมปมเมียนเพียบสระสายนางพายมลแฮมจำปูเคลียประเปย จำพวกอันลูกเนี่ยได้การชนะมาสร้างยุทธศาสตร์จ่อไงนี่ลูกเนี่ยเธอไว้จูบในกำหนดเพลย์ระดับระดับจานปิเสงี้บังกออ้อยเมียนกำห้องไทม์เตียนการประกอบการเงี้ยโจประหยัดกรมมนุษย์ตุ่มและกำห้องนามวยหมอกน้อมอ้อยปิบะดอลเกลียกรอยจำพวกการประกอบจังประกอบกะระบอทำไม ท่าวิ่งลูกเนี่ยเตยเจ๊ตรวจปินนัดสถานกานั่งเมื่อไอ้สรวลบัวเตอร์ปมโนบาปมโนประหยัดกาดักดามเตยหายโซนเชิงแต่มาดองกูสนายกำลังกระม้อมประหยัดกาดเมียนการงกู้รงเกอโปรแตนเนี่ยติใบโจลมอกออกหลอกชนะมุมีริไซล์อชิมัดชุมในทางนี้ดำเนินชีวิตมีนเพียบกว่าประสา หายทั่วไว้ก็เมียนการชื่นเลื่อนตะมกผ่องได้จำนายการประกอบการเงินเว้นมันเมียนการชื่นเลื่อนตะมกประมาณตีตายบัดทอยกลายเป็นนุ๊กคือชาประหารน่ะจำพวกเนี่ยประกอบระบบโรคซีจุนโดจุดจุนจุดชงายบ้างจำนวนบาดเจ็บจำนวนเมียนการโฮโจต่อต่อกร้อนสร้างบ่มปอกก่อนช่างได้ก็ปัตย์เนี่ยจุนชงายโจประหยัดครัวจันเบาคีเสกใดสนายหากำลังกระมมการเมียนการประจ้ายประจ้านหนึ่งจับกับหกนิจรัน ชนะโมเมเรไซปัวตรดัดบาเมียนปัญหาไว้คือเนตเตยมันอาจเทวไวลูกเนี่ยบานสำหรับตายจะเตะปิแสงเงยตัวพอลจ้ะตัวพอลลงบาดอยซานเนี่ยเตียดผ่องนาทไงนี้ได้ดอยซาดวงฤทธิ์ไซลังปัวโดยนี้ดอพอลออลอสำหรับลูกเนี่ยบ่มเป็นกิจการเงียสำคัญสำคัญพิปรัวทาพลายการออลอแต่หดหมกเวนจินเนย สำหรับเนี่ยประกอบระบบโรคซีจุนโดบาตัวใบมีนอุปสรรคคลาคลาโจมอกลุกลอยยียีกได้แต่ยังนาประกำไรมันแทนตีจัดติชง่ายมีนโฮโจคลาคลากรอนจีจ้ะกรอนจีกาดอสไรใจเวียสำหรับครูแซ่สิกได้สนาหากำลังกระมมบาจองตุ่มเนตตุ่มนองนนามันเนี่ยมอกเบอร์กูควบจะไปเวียลออกนงกาจวบจุ่มนองในไทย จำพวกอันลูกเนี่ยได้การชนำเวิร์กเรียสไซล์ออจิมัชชุมในขนมไทยนี่ดวงเรียสไซล์ระบาดลูกเนี่ยมันละอ้อประสาเตปิแซแตงแต่เมียนกรมมนุษย์ตามจับกลมห้อง
nâng mơ bầm nam chiran hẹt ní có bầy miên ca prayat prayat bàn tách tư prasa. Tô bầy giang ná ca prakop ca nghe lục nẹ tật tùa phol bạc tầng kích bàn tích bàn tùa dì dì. Mà lọ hói bà chăng thơ ở vấy có bầy prayat prayat bàn tách tư miên bánh ha ạc rạc cạt lạng. Samram de prakop roboroxi chuin do, pe prick mean peep rakam rako chiran tie, tangai bantai, pe prea at the rea ping aka veha, opatrop chang rai, tang pong nung vit near, cheer a hoss cam, ah, hi look near, ad prakop gang near, ping night ping ching lang wing. Some pons nigh half prosrai, mean car prae pro, but no plat pro, chun trang rake near, chun toh tank near. But some of look near the car chanamaroka, resell ultimatum, non cruise, I chose project near crack with album called Chicham Louis Vietnam card, clay mong sai, mun chest up and chehai. Nothing I nip not poll or some rap look near, non card of nar, test bass, and I cut gang ye and then the nar, turn the panya haprak home. Chipun never cup the borrows, he joined no by jump back hand to my rupe, don't mock about my chee or capper pay mu pong die, be brought her at the mean catching loon, corn, bacron, copper sai. សម្ព័ន្ធស្នេហាកំឡោះក្រមុំបានមិនទាន់មានគូគប់អាចមានក្រុមមនុស្សភេទផ្ទុយចាប់អារម្មណ៍ពិសេសអាចនឹងខ្លាចជាគូគប់ថែមទៀតផងឆ្នាំចរិស័យស្រុតចោះការរស់នៅតែមានឧបសគ្គនិងរឿងរ៉ាវចូលមកយាយីច្រើនម្លោះហើយក៏បីប្រយ័ត្នប្រយែងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយគឺមិនងាយចាប់ចាស់គឺមិនងាយចាប់ដោយងាយឡើយហើយពិសេសធ្វើអ្វីមួយក៏មិនងាយឆាប់ចាប់ដោយបំណងផងដែរ អ្នកប្រកបរបររកស៊ីជួញដូរវិញមិនថាការជួញទីជិតឆ្ងាយទោះផ្លូវទឹកផ្លូវគោកឬផ្លូវអាកាសក្តីផលកម្រៃមានហូរចូលខ្លះៗគ្រាន់ផ្សាំបំពង់អញ្ចឹងដែរតែយ៉ាងណាការធ្វើអ្វីមិនអាចលោបលន់បានទេព្រោះភាពស៊យក៏មានតាមជាប់មិនទៅណាឆ្ងាយនៅឡើយរេបញ្ហាគូស្នេហ៍កំឡោះក្រមុំកើតមានការរកម្មចិត្តនិងមានភាពសៅហ្មងចំពោះគ្នា ចំពោះអលោកអ្នកដែលកើតឆ្នាំកុលជាឆ្នាំកូនពៅរិស័យល្អជាមជ្ឈុំទាំងស្ត្រីបរិសុទ្ធមិនចោះហត្ថលេខាឬក៏យល់ព្រមសម្ដីអ្នកដតីអ្វីមួយចូលចេះមានស្មារតីប្រុងប្រយ័ត្នពីព្រោះងាយធ្លាក់ក្នុងឧបាយកលគេជាងសពមួយដងការប្រកបការងារចំពោះស្ត្រីចូលប្រយ័ត្នជួបរឿងសយជន់លើសយអ្នកប្រកបរបររកស៊ីជួញដូរទោះជួញទីចិត្តទីឆ្ងាយ ការរកផលកម្រៃមានហូរចូលមួយមួយក្រាន់បំពេញបំពង់តែបើចង់ធ្វើចំនួនធំធំនោះឃើញថាមិនសូវសមដោយប្រកបទេគាត់បីមានការប្រយ័ត្នប្រយែងសម្ព័ន្ធស្នេហាកំឡោះក្រមុំពោះម៉ាយមីម៉ាយក្តីមានភាពផ្អែមល្ហែមនិងស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកនិរដូវខែវស្សា បាទជីវន្តតេនេះខ្ញុំមកសូមធ្វើការជម្រាបជូននៅការព្យាករណ៍អាកាសធាតុនៅក្នុងថ្ងៃនេះបាទសីតុណ្ហភាពអាចស្រ័យមេឃស្រឡះបាទសីតុណ្ហភាពអបអបរិមាណ26អង្សាសេនិងសីតុណ្ហភាពអតិបរិមាណគឺ31អង្សាសេនៅពេលរសៀលបាទមេឃក៏នៅតែបន្តស្រឡះសីតុណ្ហភាពអបអបរិមាណ26អង្សាសេនិងសីតុណ្ហភាពអតិបរិមាណគឺ31អង្សាសេ នៅពេលយប់មេឃស្រឡះសីតុណ្ហភាពអបអបរិមាណ26អង្សាសេនិងសីតុណ្ហភាពអតិបរិមាណគឺ31អង្សាសេអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីពេលវេលាពេញមួយម៉ោងនៅក្នុងកម្មវិធីនាទីព្រឹត្តិការណ៍ព័ត៌មានពេលព្រឹកនៅពេលនេះបានឈានមកដល់ទីបញ្ចប់ជាចុងក្រោយវត្តមានយើងខ្ញុំទាំង3រូបសូមគោរពអធិស្ឋានអភ័យទោសរកកំហុសឆ្គងក្នុងកម្មវិធីកាលនេះដែលអាចេតនាគោរពជូនពរទៅកាន់អស់លោកលោកស្